សូមអរគុណលោកស្រីវិជាមដិតជាកិច្ចបន្តគឺក្រុមហ៊ុនយើងខ្ញុំក៏មានជា Q&A session អឺជាបឋមអឺខ្ញុំបាទបញ្ញៈមដិតសេមធីដាធ្វើការណពោសុខភាពនៅខានពូសន្តិយជាសូមគោរពលោក Professor សំសថាជាមែនហើយបញ្ញៈមដិតឯកទេសដល់ទីហើយគូពេទ្យយើងចូលរួមបងប្អូនគ្នា អឺរៀនមានសំណួរមួយពាក់ទាក់នឹង amyloidosis heart failure ទៅក្នុង asymptomatic patient ដែលមាន diabetic ពាក់ទាក់នឹង BNP ឲ្យប្រូប BNP ហើយនឹង calcium score បន្តែយើងក៏ធ្វើតាំងពីឬក៏ធ្វើអាណาคបានដែលអាចជំនួសគ្នាបានហើយស្រាប់ប្រយោជន៍វាពីរហ្នឹងវាមិនឃើញដែរកូនសូមអរគុណបាទអរគុណចាន់លោកគ្រូចំពោះសំណួរអឺខ្ញុំសូមបញ្ជាក់បកទៅខាងក្រោយវិញបន្តិច អឺទី1ទៅលើអ្នកជំងឺទឹកនោមផ្អែមអឺទី1គឺគេហៅថា Cardiovascular Assessment Assessment មានន័យថាតើនៅពេលដែលគាត់មានជំងឺទឹកនោមផ្អែមយើងត្រូវវាតម្លៃគាត់ថាតើគាត់ប្រឈមមុខនឹងកើតមានជំងឺសរសៃឈាមហိုင်းនឹងបេះដូងឬនៅអញ្ចឹងដើម្បីយើងវាតម្លៃគាត់បានគឺគឺមានដូចខ្ញុំបកទៅខាងក្រៅវិញយើងមាន3 step Step ទី1ថាតើគាត់មានបញ្ហាគេហៅថា Atherosclerosis ឬក៏នៅ ដល់បីយើងវាតម្លៃថាគាត់មានអាទេរ៉ូស្ក្លេរ៉ូឬក៏នៅគឺអញ្ចឹងអាទេរ៉ូស្ក្លេរ៉ូសំខាន់យេកគឺនៅបីកន្លែងបេះដូងសរសៃឈាមកសរសៃឈាមជើងអញ្ចឹងដល់បីមើលសរសៃឈាមកគឺយើងមើលអេកូគេហៅថាអេកូការ៉ូទីតដល់បីមើលនៅលើជើងគឺយើងមើលសរសៃឈាមគមដោយដោយមើលធ្វើអេកូដូប្លេសរសៃឈាមជើងចំពោះនៅលើកោរណែអ្វីដែលយើងត្រូវធ្វើគឺគេធ្វើការស៊ូមស្ក អញ្ចឹងការសោមស្កគឺដើម្បីវាតឡៃទៅលើអធេរ៉ូស្ក្លេរ៉ូទៅលើសរសៃឈាមកោរ៉ុនីទៅលើអ្នកជំងឺដែលមានគេហៅថាមេតាបូលិកស៊ីនដ្រូមហើយយើងគិតថាគាត់អាចនឹងប្រឈមមុខខ្ពស់ទៅនឹងបញ្ហាបេះដូងហើយនឹងសរសៃឈាមអញ្ចឹងការសោមស្កខ្ញុំសូមបញ្ជាក់លោកគ្រូឡើងវិញថាមិនមែនដើម្បីបញ្ជាក់ធ្វើយ៉ាងណាសិកហាតហ្វេលឡឺទេគឺដើម្បីធ្វើអេសសេសម៉ិនទៅលើថាតើគាត់មាន ASCVD ឬក៏នៅបាទខ្ញុំសូមឆ្លើយសំណួរនឹងមួយ អត់ស្នូមួយទៀតដែលសួរថាតើប្រូបបេអិនភីអឺយើងធ្វើនៅពេលណាជាទូទៅដោយសារតែប្រូបបេអិនភីថ្លៃថ្លៃវាថ្លៃអញ្ចឹងជាតិយើងធ្វើវាក្នុងករណីដែលយើងសង្ស័យអញ្ចឹងអឺក្នុងប្រតិកអឺយើងធ្វើនៅពេលណានៅពេលដែលយើងសង្ស័យអញ្ចឹងនៅពេលដែលអ្នកជំងឺគាត់មានជំងឺទុកនោះផ្អាយមួយគាត់មកជួបយើងអញ្ចឹងយើងត្រូវវាតម្លៃគាត់ថាតើគាត់មានសញ្ញាតូមអីទៀតហត hot ន like uh, like, no, e, kì, kì, <te> ៅព <te> េលដែលយើងវាតម្លៃលើគាត់ hot យើងវាតម្លៃទៅលើ classification នីហាលោកគ្រូអាចជួយទៅ search នៅក្នុងបាន n y h a ដែលមានពី class 1រហូតដល់ class 4 class 4យើងមិនបាញ់ໃຫយឯងមានន័យថាអ្នកជំងឺគឺគាត់នៅស្គាមក៏ hot ដែរប៉ុន្តែអ្នកជំងឺដែលមានជំងឺទៅនោះឯងដែលយើងវាត្រូវវាតម្លៃសំខាន់ជាងគេគឺគេហៅ class 2ហើយនិង class 3គឺនៅពេលដែលអ្នកជំងឺគាត់មានន័យថាអ្នកជំងឺគាត់នៅពេលដែលគាត់មាន symptom របស់ heart failure ឧទាហរណ៍គាត់ឡើងជន់ទីមួយអត់បានឡើងទៅ hot ព្រោះការឈប់ ឬក៏គាត់ដាល់ទៅផ្សាគាត់ដាល់បានពាក្យដាគឺការឈុំអញ្ចឹងនៅពេលដែលអ្នកជំងឺគាត់មានជំងឺទឹកនោមផ្អែមហើយគាត់មានរោគសញ្ញាទាំងអស់ហ្នឹងនឹងហើយគឺជាក្រុមដែលអ្នកជំងឺដែលយើងត្រូវតែសង្ស័យថាគាត់មានបញ្ហាខ្សោយបេះដូងអញ្ចឹងយើងត្រូវវាតម្លៃគាត់ដោយយើងធ្វើ physical examination ដែលគាត់មកជួបយើងមើលថាតាមមានសញ្ញាអង្្សងកាយៈខាងឆ្វេងឬក៏ខាងស្តាំអត់ហើយយើងទូទ្យធ្លាប់យើងរៀនពីស្រឡាញ់អញ្ចឹងយើងមើលជើងគាត់មានហើមអត់មានទីកេះសងវ៉ាស៊ូលេអត់មានអេប៉តូមេហ្គាលីឬក៏អត់ ហើយក្នុងករណីដែលយើងសង្ស័យទើបយើងធ្វើអេកូបេះដូងជួនគាត់ក្នុងករណីដែលអេកូបេះដូងទៅมันអាចមានថាมันអាចសន្និដ្ឋានបានដោយសារនៅលើអេកូគេអាចនឹងមានវា il តម្លៃថាតើគាត់មានបញ្ហាខ្សោយបេះដូងឬក៏អត់ដែរអញ្ចឹងបើសិនជាគេធ្វើអេកូទៅគេអាចធ្វើយានស្ទិកបានគឺពេលហ្នឹងឯងយានស្ទិកថាគាត់មាន heart failure ក្នុងករណីដែលធ្វើអេកូទៅអាចច្បាស់ទៀតទើបគេឈានរហូតដល់ធ្វើ pro BNP ពីព្រោះដោយសារតែបើយើងធៀបតម្លៃរវាង pro BNP ហើយនិងអេកូអេកូកាត់យកនឹងយើង ចន្លោះតែពី25ទៅ30ដុល្លារទៅតាមកន្លែងមួយមួយប៉ុន្តែ Pro BNP នៅពេលដែលយើងធ្វើគឺចន្លោះវាពី50ទៅ100ដុល្លារអញ្ចឹងបើយើង compare រវាងតម្លៃគឺ Pro BNP វាថ្លៃជាងអញ្ចឹងហើយបាននៅយើងអ្វីដែលសំខាន់ជាងគេគឺយើងជិះគ្រូពេទ្យដែលតាមតាមគាត់យើង Eva Clinic នៅពេលដែល clinic យើងសង្ស័យទៅយកធ្វើ echo ធ្វើ echo ទៅអត់ច្បាស់ហើយយើងនៅតែសង្ស័យតែគាត់មានទៀតជិះយើងធ្វើ Pro BNP នេះគឺជាប្រតិចន៍នៅក្នុងសុកយើងពីពួកយើងគិតពីតម្លៃ đại quát thời lại lấy đại quát thời chân này bạn ao con chờ cô mới tắt đôi chân mình đang sư chẳng nữa thành dân dân ta ai câu cảnh lá dân អាច classify បានទៀតបាទលោកគ្រូបើមិនជាក្នុងករណីដែលអ្នកជំងឺអត់សั่งស្វ自動បាទអត់សั่งស្វ自動អឺលោកគ្រូគាត់នឹងធ្វើដើម្បីវាតម្លៃគាត់អឺនៅលើអេកូគេអាចវាតម្លៃបានខ្ញុំនិយាយសំိုင်းថាប្រសិនបើអ្នកជំងឺអត់សั่งស្វ自動គឺទូទៅគេនឹងមិនធ្វើប្រូបេអិនពេទេបាទពីព្រោះប្រូបេអិនពេនឹងវានឹងមិនមានតម្លៃទេឬក៏មានន័យថាវានឹងមិនឡើងទេប្រសិនបើគាត់អត់មានអ៊ីឃ្យូដេកគំផនសេសិនឬក៏គាត់អត់មានដេកគំផនសេសុងហាតហ្វែលលឺ គឺ Pro BNP នឹងមិនឡើងទេបាទអញ្ចឹងសួរថាខ្ញុំខ្ញុំបញ្ជាក់ម្ដងទៀតបើយើងបาะទៅលើស្រុកគេខ្ញុំនិយាយថាមិនស្រុកគេស្រុកគេគេធ្វើអេកូកាត់យោគឺថ្លៃចន្លោះពី180ទៅ200ដុល្លារនៅពេលដែលគេធ្វើ Pro BNP ត50ដុល្លារអញ្ចឹងនៅស្រុកគេគេធ្វើ Pro BNP មុនពេលធ្វើអេកូបេះដូងទៅវិញនៅស្រុកយើងនៅពេលដែលគាត់មានសងលោកគ្រូសង្ស័យមានន័យថាលោកគ្រូជုပ်គាត់យើងសង្ស័យ ឬក៏គ្រូអត់សាំងស្វ自動គ្រូតើគ្រូចង់វេតម្លៃសានភីបេះដូងគាត់លោកគ្រូអាចទៅលើធ្វើអេកូបេះដូងជូនគាត់បានបើសិនជាធ្វើអេកូបេះដូងទៅអេកូបេះដូងគាត់ល្អនៅពេលដែលគាត់មានភេជ្ញាអ្នកជំងឺមានទឹងទឹកដុំផ្អែមគាត់នឹងមាន hypertension អញ្ចឹងលោកគ្រូពេទ្យខាងបេះដូងគេនឹងបញ្ជាក់ប្រាប់លោកគ្រូ feeling ka lv feeling pressure not more ឬក៏ elevate ពាក្យថា feeling pressure elevate គឺមានន័យថាពេលនឹងហើយដែលគាត់មានអង្សឈឺសងកាយយា ដែលមាន FEVJ ល្អឬក៏ពាក្យបរិហ័ន្តថា Diastolic បាទលោកគ្រូអញ្ចឹងបើសិនជាជំងឺអស្ចង្កតូតមេតិកប្រូប ENP វាអត់មានតម្លៃឯងលุ้นណាស់តែអ្នកលោកជំងឺនោះលោកគ្រូសង្ស័យទៅយើងធ្វើទៅចំណែងសម្រាប់គាត់បាទគ្រូសុំຖາມនិយាយទៀតឃើញលោកគ្រូមានភាសាថាអឺ Asymptomatic ដែរយើងមើលប្រូប ENP ឬក៏ ENP អត់ឡើងហ្នឹងក៏តែនៅក្នុង ADA recommendation ថា asymptomatic patient ហើយមានមាន diabetic long time មាន risk factor ច្រើនគេ recommend ឲ្យយើងបើបើ dosec BNP ហ្នឹងអញ្ចឹងក្នុងហ្នឹងវាអាចឡើងទោះបី asymptomatic ក៏ដោយបាទលោកខ្ញុំសូមឆ្លើយទៅនឹងសំណួររបស់លោកគ្រូដែលក៏លោកគ្រូ comment ជាទូទៅអ្នកជំងឺទឹកនោមផ្អែម អឺដូចខ្ញុំបង្ហាញស ্লাই មួយនឹងអញ្ចឹងថាអ្នកជំងឺទឹកនោមផ្អែមគាត់អាចដែលមក alone ទេអាចដែលមានន័យថាជំងឺទឹកនោមផ្អែមគាត់នឹងមកតាទឹកនោមផ្អែមមួយគាត់ទេអញ្ចឹងគាត់ត្រូវមានលឺឈាមលឺជីតខ្លាញ់អញ្ចឹងនៅពេលដែលមានអ្នកជំងឺទឹកនោមផ្អែមមួយមកជួបយើងអ្វីដែលយើងត្រូវវាតម្លៃថាតើគាត់មានកាហកូលមកប៊ីលីធីច្រើនប៉ុណ្ណាអញ្ចឹងគឺទីមួយអាយុ hypertension dyslipidemia ឬ CKD តើគាត់មានទាំងអស់ហ្នឹងឬនៅ នៅករណីដែលគាត់មានបញ្ហាខ្ពស់ខ្ពស់ខ្ញុំនិយាយម្ដងទៀតទាំងអស់នឹងខ្ពស់អញ្ចឹងគេត្រូវវាតម្លៃថាតើដូចខ្ញុំនិយាយអញ្ចឹងដើម្បីគេវាតម្លៃថាគេរករោគមើលដំបូងនៃអ្នកជំងឺដែលមាន heart failure ប៉ុន្តែសួរថាឲ្យ routine មានន័យថាជំងឺឲ្យទៅជួបយើងមកយើងត្រូវទៅមើល pro BNP ទៅយើងចំណាយ100ដុល្លារសម្រាប់គាត់ទៅមើល pro BNP អឺដើម្បីដឹងថាតើគាត់មានជំងឺទឹកនោមផ្អែមនៅដល់អត់ចាំបាច់ដល់អត់ឆ្លងមានន័យថាអត់ឆ្លង examination អត់ឆ្លង echo បេះដូង អឺខ្ញុំគិតថាគឺជាការមានន័យថាយើងធ្វើមិនខុសហើយបន្តែក៏ថាធ្វើឲ្យអ្នកជំនាញគាត់ចំណាយដោយបានផលមកយើងវិញតិចទី1ទី2បើសិនជាគេ Recommend ឲ្យយើងធ្វើអ្នកជំនាញដូចអត់មានសង្ទោមបន្តិចគេធ្វើភេទច្រើនគេធ្វើដើម្បី Prognostic សម្រាប់អ្នកជំនាញបាទអញ្ចឹងណាលោកគ្រូអរគុណច្រើនមានចិត្តមានស្នើតិចតិច ស <tôi Bulla> ូមអរគុណឯងក្នុងឆោចាស់ហ្នឹងសូមសួរឲ្យបាទសូមអរគុណលោកបងសូមអរគុណដែលនៅកម្មវិធីនេះដែលដឹកនាំដោយខាងអបធម្មដោយកែដឹកនាំដោយខាងក្រុមសមាគមរបស់លោកសាស្ត្រាចារ្យសំសុខាដោយសារខ្ញុំមានសំណួរមួយតេតឹងនឹងលោកសឿឡុងប៉ុន្តែមានសំណួរសូមចូលរូមបន្តិចផ្ដាល់ជំនឿដឹងពូទៅមួយយើងអោកគ្នាបានអត់មានឱកាសហើយដោយសារ ស <OR> ម្មិនមានសំឡេងបានចូលរួមប្រជុំគណៈរូបពេទ្យអញ្ចឹងក៏បានពនមានខ្លះយើងប្រាប់ព្រោះយើងទាំងអស់គ្នានៅក្នុងជំងឺកម្មមេឌីកាល់នេះគ្នានៅក្នុងការគ្រប់គ្រងគណៈរូបពេទ្យអញ្ញាឲ្យតែដឹកយើងជួយប្រាប់ទៅខ្ញុំចាប់អរំសម្តីឥដ៉ាំត្រឹមត្រៃលោកមានប្រសាសន៍មិនសោះមិញចាប់ទុកថាចំពោះវិស័យសុខាភិបាលយើងมันស្អីក៏មានมันសំខាន់ណាស់ស្អីក៏សំខាន់ដែរ អឺលោកមានប្រសាសន៍ថាសំបីធូលីមួយក៏សំខាន់ដែរឧទាហរណ៍ថាបើធូលីមួយចូលដល់ក្នុងប្លុកវាកាត់ហើយវាកាត់អានាអង្វិសុងញឹមធំទៅទៅធំអញ្ចឹងមកពេតស្អីក៏សំខាន់ដែរមានអត់សំខាន់ស្អីក៏សំខាន់ដែរបន្តិចមួយក៏សំខាន់ដែរគេបានចង់មិនស្នោតប្រសាសន៍ខាងក្រុមហ៊ុនថាមាន promotion ឋានញឹមថាដូចអានឹងដូចវានឹងងាយបន្តិចខាប់បាទយើងណាអញ្ចឹងមកថាយើងកុំគូមាន promotion អីហីបាទ โอเคបាទអត់អីទេដោយសារហើយមួយទៀតតេតូននឹងសំណួរនេះត້ອງសួរនឹងតេតូនភាសារុយមើលទេដោយសារមិនស្ដាប់ខាងយ៉ាបែតអឺលោកបងអ៊ុនស៊ីឡុងបង្ហាញពីមូលហេតុឲ្យត្នុងផ្អែមតបថ្ងៃមិនដឹងថាអស់លោកផ្សេងទៀតស្ដាប់ទទួលសម្ដីដូចខ្ញុំឬអត់ទេយើងពីមុនឬលើតៃប្រជាជនទូទាំងនិយាយឥឡូវមានដល់ពេតកូននិយាយទៀតថាអត់ដំណាំផ្អែមច្រើនគឺដឹងឆាប់និយាយត្នុងផ្អែមមក អមិសដាប់មេកានិកបង្ហាញមិយអត់ទន់ច្បាស់ដោយសារបង្ហាញចិត្តតកអាប់សាប់ផ្សងរីសិនណលលេតតូមផ្សេងផ្សេងនឹងចង់បកស្រាយបំភ្លឺ clarify ពីពាក្យគេថាយើងហូបបងអែមច្រើនចិត្តអែមច្រើននឹងងាយទៅទៅនំផ្អែមភាសាហ្នឹងនិយាយជួបញឹកតែប៉ុន្តែយើងចង់មកថាដើម្បីពញ្ញុលទៅវិញដើម្បីបកស្រាយថាតើกฏនយោបាយត្រង់ត្រូវអត់ឬក៏กฏនយោបាយហ្នឹងกฏដោយសារខើញលទ្ធភាពចែកស្ដែងกฏនយោបាយចឹងចង់អាចពីនេះចង់បានអ្នកច្បិចទេសបង្ហាញដើម្បីយើងទាំងអស់គ្នាជាចំណេះដឹងថា បាទម ình ចឹងតែគាត់ពេលគាត់និយាយគាត់យើងការពៀកគាត់វិញថាមិនបិទតែពាកនឹងគេក៏បិទដែរពួកខ្ញុំគាត់និយាយទៅខ្ញុំបានបើកអឯកសារមួយចំនួននៅក្នុង website ទូទៅខ្លះមួយចំនួននេះมันជា specific ទេដូចมันមានអឯកសារតាក់ទងជាមួយតែការ hope score ចិត្តផ្អែមឲ្យតំណងផ្អែមទេបន្តែតែការបកស្រាយរបស់គេត្រឹមត្រូវឬអត់ខ្ញុំបានពាកពិតប្រកាសនៅទីនេះមួយបាទសូមអរគុណអរគុណចាន់លោកសរសើរចាន់នីចាន់ទីដែលធ្វើ comment menten te ថ្ងៃនេះជា event ផ្ទាល់ផោះ organizer ទេអត់បានតាក់ទងនឹងរឿង association របស់យើងខ្ញុំទេហើយជាងទេសូម clarify កន្លែងហ្នឹងសូមជូនទៅស៊ីឡុងដើម្បីបានហឹងសុំថ្លែងអំណរគុណដល់លោក professor Nichanti ដែលបានចែកម្លេចព័ត៌មានក៏ដូចជាមានសំណួរមួយមកខ្ញុំក៏ទៅដូចដែលបានជម្រាបជូនថានៅក្នុង mechanism pathophysiology អ្នកដែលធ្វើឲ្យឡើងចិត្តស្គមមានច្រើន មានច្រើននៅក្នុងនោះបើយើងគិតអំពីទូទៅមានតាំងពីកត្តាហ្សែនេទិកមានតាំងពីហ្វីហ្សិកាល់អិនแอคធីវីធីមានតាំងពីអូបេស៊ីធីហើយការហូបចុកក៏មានទំនាក់ទំនងដែរគ្រាន់តែថាបើយើងនិយាយដេរ៉េកថាឲ្យតញ៉ាំអឺអែមអែមច្រើនដល់កត្តាទឹកនោមផ្អែមមិនមែនទេព្រោះយើងក៏មានកត្តាផ្សេងផ្សេងទៀតចូលរួមគ្រាន់តែថាបើសិនជាយើង tomlop តុល្យទៀនផ្អែមតុល្យទៀនអាហារដែលមានអឺអិនដិចលីស៊ីមីកខ្ពស់ absorption ក៏ខ្ពស់ហើយ calorie ដែលយើងញ៉ាំក៏ច្រើនដែរក៏វាជាកត្តាជួររួមខ្ញុំឧទាហរណ៍ថាអ្នកដែលចូលចិត្តញ៉ាំគ្រឿងភេសជ្ជៈកំប៉ុងច្រើនឬក៏ញ៉ាំផ្អែមផ្អែមខ្លាំងទីមួយគឺគាត់ធាត់អញ្ចឹងកាលណាតែគាត់ធាត់អាអត្រានៃ insulin resistant នឹងក៏ខ្ពស់ដែរអញ្ចឹងកងងាយនៅក្នុងការបញ្ឈុំឲ្យគាត់មានទឹកនោមផ្អែមដូចគ្នាដែរអញ្ចឹងកាន់ថាអ្វីដែលជាយោបល់របស់ខ្ញុំជាសង្ខេបថាអ្វីដែលគេនិយាយនឹង នេះជាផ្នែកមួយអាចចូលរួមនៅក្នុងការជំរុញឲ្យគាត់ឆាប់នឹងកើតមានទឹកនោមផ្អែមដែរតកតជាមួយនឹងកាឡូរីតកតជាមួយនឹង index glycemic ដែលជាកតាមួយយើងគិតថាមួយក្នុងចំណោមដែរបាទអូអ oconay មែនតើបងប្អូនយើងគាត់ចាប់អារម្មណ៍ថាហូបផ្អែមច្រើនកើតទឹកនោមផ្អែមមិនតែប៉ុណ្្នឹងទេយើងហូបឆ្ងាញ់ខ្លាញ់ច្រើនយើង calo រីខ្ពស់ក៏ឲ្យទៅជាទឹកដុំប៉ែមដូចគ្នាប៉ុន្តែជាតិស្ករវាជាកតាមួយដែលធ្វើឲ្យមានកាឡូរីច្រើននៅក្នុងហ្នឹងអញ្ចឹងវាចូលរួមចំណាយព្រោះតែឲ្យថា100%ថាងមានតែរឿងហូបប៉ែមហ្នឹងដែលឡើងទឹកដុំទៅជាកើតជំងឺទឹកដុំប៉ែមมันទាន់គ្រប់ចုံជួយតែប៉ុន្តែបើសិនជាគាត់ចាប់អារម្មណ៍អញ្ចឹងយើងទាញពីផលប្រយោជន៍វិញពីពូសម្រាប់មហាជនទូទៅគឺបានន័យថាគាត់ចាប់ទៅលើចំណុចមួយត្រូវហើយ គ um> ាត់ចាប់ផ្ដើមខ្លាចផ្អែមខ្លាចកាឡូរីច្រើនអានឹងយើងជាចំណុចមួយចាប់ផ្ដើមល្អអញ្ចឹងហើយបានជាយើងឃើញនៅក្នុង ringtone ហ្នឹងកាត់បតយប្រៃកាត់បតយខ្លាញ់កាត់បតយផ្អែមអញ្ចឹងវាទាំងអស់នឹងឯងបាទសរុបមកវិញគឺទាំងអស់នឹងឯងអ្នកជំនឿមហាជនទូទៅគាត់គឺថាអូអញ្ចឹងលែងឆ្ងាញ់ហើយកាត់ផ្អែមកាត់ខ្លាញ់កាត់ស្ករហ្នឹង ចឹងធ្វើម៉េចអានឹង healthy food healthy food ធម្មតាទេយើងត្រូវយល់ថាជាអាហារដែលធ្វើឲ្យសុខភាពល្អបាទជាអាហារដែលយើងធ្វើឲ្យសុខភាពល្អបាទសូមជួយមាន comment មានសំណួរតបទៀតបានជួយសូម I am ពីទៅចឹងងៃអស់គាត់ស្ដាប់ទៅវាស្អត់មានប្រយោជន៍ទាក់ទងអាហារអ៊ីកលប៉ះឲ្យជីប5ឆ្នាំមុនមានការសិក្សាមួយនៅចិនគេ មានសិក្សានៅចិនឯតំបន់ពុតចេញពីខាងអឺរ៉ុបវិញសិក្សាពីញ៉ាំអាហារដែលក្រែមហាឆ្អើតំបន់ជាតិផ្សែងងាយតែមហារិទ្ធអញ្ចឹងដល់គេសិក្សាគេថាពួកអាស៊ីគេចូលចិត្តញ៉ាំអាហារហ្នឹងអញ្ចឹងគេថាអាស៊ីគេកាត់មហារិទ្ធពះចាណាដល់3 4ឆ្នាំក្រោយមកចិនគេសិក្សាមួយប្រឆាំងដើម្បីຕົកនឹងសិក្សារបស់អាមេរិកអាខាងអឺរ៉ុបហ្នឹងគេថាអ្នកដែលហូបជាតិ버거ច្រើនមានជាតិធម្មតាច្រើនទៅទៅនាំផ្អែមទៅធាត់ទៅផលវិបាក តែប៉ាបេដងវិញហ្នឹងដូចការសិក្សាដូចហាក់ដូចជាមានកម្មិទ្ធមួយប្រទីមផ្ទំគ្នារវាងភៀកគីខាងអឺរ៉ុបនិងខាងអាស៊ីយើងហើយដល់ពេលយើងងឹតកឹតពីរបបអាហារធម្មជាតិរបស់យើងសំតោសអាហារអាហារខ្មែរយើងភៀកច្រើនជាអាហារដែលមិនសូវមានតាមអប្បលហ្មងទេស្បោតតែអាហារដូចសូវមានតាមអប្បលទេដូចជាបន្លែដូចអីចឹងអញ្ចឹងទេដែលដោយសិក្សានេះសិក្សានៅខាងគេអឺរ៉ុប มันមានបាក់សិក្សានៅខាងអាស៊ីទេមិនដឹងថាតើសិក្សានេះយករេរ៉ង់ពីអាស៊ីពីចិនឬពីណាមកបន្តែខ្ញុំគិតថាភាភេជាចិនយកពីខាងអឺរ៉ុបខាងអាមេរិកមកដល់សាស្បអេរ៉ង់ជៀងហើយយើងក៏មិនសឹងជាអ្នកភាសាចិនឯងគិតថាបែបអង់គ្លេសប៉ារាំងចានជៀងអញ្ចឹងមកខាងលោកចិនលោកសេដាភាសាចិនអញ្ចឹងវាកាន់លំបាកអញ្ចឹងណាអញ្ចឹងអាហារនេះវាការសិក្សាវាមានអ្នកទំនងបតិចរៀបធីបនឹងបពធយើងនឹងបពធគេហើយបើសិនតែយើងគិតថា អត់តែញ៉ាំរបស់ដែលមានអាហារដែលច្រើនតែយើងយើងគូ classify ដែរនៅក្នុងខ្មែរយើងមានអាហារសម្រាប់ខ្មែរយើងនឹងអាហារខាងរបរទេដូច burger និងអីចឹងចាំម្នាក់ដែលជាប់ចិត្តនៅហាង burger ហាង McDonald's អីបើអាចដែរ brand ដែលជាប់ចិត្តហូបខ្មែរអីស្អីមានហាងខ្លះអីមហូបខ្មែរនោះបែបមិនសូវមានអានឹងទេហ្នឹងគេចង់បញ្ជាក់ទៅហ្នឹងឯងចង់បន្ថែមហ្នឹងបាទអរគុណ បាទអក្កនមិនទេយើងមិនសូវមានការសិក្សាច្រើនទេប៉ុន្តែខ្ញុំចាំថាយើងបានដឹកនាំនិស្សិតធ្វើនិក្ខេបបទពីរឿងទម្លាប់នៃការហូបចុកប៉ោះអ្នកជំងឺយើងណាការសិក្សានឹងជា One Center Study ទ uh, uh, no bo no េតែយើងនឹងទៅធ្វើបົດបង្ហាញ Abstract នៅ IDF ឆ្នាំក្រោយនៅថៃហើយយើងឃើញថាទំនោររបស់បងប្អូនលັດផលក្នុងការសិក្សារបស់យើងហ្នឹងគឺទំនោររបស់ខ្មែរយើងឥឡូវហ្នឹងគឺ Hope Western Food Chain ហើយ Hope ក្រៅផ្ទះដោយសារ ការបដូរបប្រតិបត្តិយើងទៅធ្វើការឆ្ងាយពីផ្ទះយើងអាចត្រឡប់ទៅញ៉ាំបាយផ្ទះទីយើងញ៉ាំបាយហាងច្រើនហើយបាយហាងយើងដឹងហើយគេធ្វើតម្រូវចិត្តអតិថិជនយើងឲ្យសួរថា healthy មិន100%ទេប៉ុន្តែខ្មែរយើងជួយញ៉ាំកាហ្វេច្រើនអានេះជា result study យើងហើយយើងនឹងទៅធ្វើ បົດបង្ហាញ abstract នៅ IDF នៅថៃនៅបាងកកឆ្នាំក្រោយហើយយើងក៏នឹងធรียมធ្វើការសិក្សាបន្ថែមទៀតទំលាប់នឹងការហូបចុកផុសឆ្មបយើងទំលាប់នឹងការហូបចុកផុសណឺយើងហើយយើងនឹងបញ្ចប់ការសិក្សាយើងឆាប់ឆាប់យើងអាចមានជាកូន reference ទូចមួយសម្រាប់នៅក្នុងស្រុកយើងដែរបាទអញ្ចឹងលោកគ្រូអ្នកគ្រូដែលចាប់អារម្មណ៍នឹង nutrition ហ្នឹងអាចនឹងបានលទ្ធផលនៅឆ្នាំក្រោយដែលយើងនឹងអាចមានឱកាសបង្ហាញងារពីល ខាងមុខបាទសូមអញ្ជើញជិះខមមិនជាសំណួរចាលោកគ្រូមានសំណួរពីខាងលោកវិជ្ជបណ្ឌិតដែលគាត់ចូលរួមពីចម្ងាយតាមរយៈ Zoom meeting គាត់បានជំរាបសួរលោកគ្រូបើការប្រើបញ្ចូល insulin type 2ដែលគាត់កំពុងប្រើអស់ឆ្នាំហើយតើអាចជួយលើកមុខងាយតម្រងនោមបានដែរឬទេបាទអរគុណយងមានសំណួរពីនៅក្នុង Zoom ពី Dr. Kate សុភាពអរគុណជំរាបសួរលោក Kate សុភាព ហើយនឹងដុកទ័រចន្ទរាចាំទៅខ្ញុំជូនទៅលោកស៊ីឡុងគាត់ឆ្លោយមួយទៅហើយខ្ញុំអាចជួយគាត់មួយគាត់សួរថាបើសិនជាយើងប្រើអាំងស៊ុលីនហើយអ្នកជំងឺតន់ប្រភេទទី2ហ្នឹងយើងអាចថែម SGLT2 បានទេហើយជួយតម្រង់នោមហើយសំណួរលោកចន្ទរាគាត់សួរថាតើយើងអាចប្រប្រើ SGLT2 នៅលើអ្នកជំងឺតន់ប្រភេទទី1បានអត់បាទសូមអរគុណសម្រាប់សំណួររបស់លោកគ្រូ អឺទីមួយខ្ញុំគិតមុននឹងឆ្លើយនៅសំណួរនេះយើងឃើញថាបើសិនជាអ្នកជំងឺគាត់មានប្រើប្រាស់ insulin ជាងត្រូវដឹងអំពីថា condition របស់គាត់ឯគាត់ប្រើ insulin ហ្នឹងដោយសារអីប្រហែលជាគាត់មាន complication renal ឬក៏មានអី complication មួយឆ្នាំផ្សេងផ្សេងឬក៏យ៉ាងណាបន្តែទីទោះបីជាយ៉ាងណាក៏ដោយការបញ្ចូល inhibitor SGLT2 នៅក្នុង treatment គឺគេបានបង្ហាញអំពី FA benefit របស់វាទាំងនៅក្នុងកាត់យូទាំងនៅក្នុង Renal អញ្ចឹងខ្ញុំគិតថាបើសិនជាអ្នកជំងឺនេះជាអ្នកជំងឺយូហើយដែលគាត់ធ្លាប់មានអាចនឹងមាន complication ហើយការដែលគាត់មាន insulin ស្រាប់បើយើងបញ្ចូល inhibitor SGLT2 ចូលតើខ្ញុំគិតថាមានប្រយោជន៍ជួយតម្រង់នោមហើយនឹង eba ដងរបស់គាត់បានល្អគឺជារឿងមួយដែលត្រឹមត្រូវសម្រាប់ការព្យាបាលអ្នកជំងឺទឹកនោមផ្អែមប្រភេទទី2បាទអរគុណយើងឆ្លៅໄຂតែម្ដងទៅអ្នក ក្នុងដំណងផ្អែមប្រភេទទី1มันគូបมันត្រូវប្រើ SGLT2 inhibitors ទេអឺហើយអឺពីព្រោះការញ៉ាំប្រើ SGLT2 inhibitors គឺវាអោមានហានិភ័យ DKA Acidosis ketosis diabetic អញ្ចឹងគឺជាហានគេអត់ឲ្យប្រើទេមានការសិក្សាដែលគេចង់ add on SGLT2 inhibitor ទៅលើអ្នកក្នុងដំណងផ្អែមប្រភេទទី1ដែលប្រើ insulin benefit បានតែ1គុណគឺ variability glycemic ល្អបានន័យថាអ្នកនឹងប្រើអាំងស៊ុលីនហើយអញ្ចឹងគេ add SGLT មាន SGLT2 ទៀត SGLT sotagliflozin គេឃើញថា A1C អាច improve អីហ្មងទេតែ variability glycemic ល្អវាអាចស្ទើរឡើងចុះឡើងចុះដូចថ្មអាណាពេកប៉ុន្តែមាន risk DKA អញ្ចឹងខ្លី sulfur jewels សម្រាប់សារពិតរយើងស្រួលចាំគឺកំប្រា SLI2 inhibitor type 1អញ្ចឹងកំប្រាបាទយើងឃើញមានសំណួរមួយចិត្តពីបច្ចេកទេសដងចាន់ឌីគាត់សួរតើ SLI2 inhibitor អាចប្រើចំពោះអ្នកជំងឺទុយោក្នុងបែបប្រភេទទី1បានទេត代 l បើគាត់កំពុងមានបញ្ហាបេះដងនិងតម្រងនោម Good question Good question កាលណាយើងប្រើឆ្នាំនឹង hanyphai dka ka lang បើគាត់មានបញ្ហាតម្រងនោម eGFR ក៏ធាបក៏អាចប្រើអត់បានដែរ ACL G2 interpreters អឺសូមជំនៀតថាឥឡូវនេះយើងមាន player ថ្មីថ្មីច្រើនឆ្នាំថ្មីថ្មីច្រើនដើម្បីជួយរឿង nephropathy diabetic ហ្នឹងទី1គឺត្រូវទប់ជាតិស្ករឲ្យបានល្អ well control សម្ពីតឈាមលោករាជនេះអាចបញ្ជាក់ថែមយើងមាន AOB ACE ប្រើឲ្យកាត់ដੋសស្ទើ well tolerate យើងមាន non steroid mineralocorticoid antagonists ចឹងអានឹងឯងជា molecule ដែលយើងអាចប្រើបន្ថែមជាជាងយើងប្រើ molecule អីដែលវាមានហានិភ័យច្រើនដូចបែបមិនជា angzon cardiac ខ្ញុំជួនទៅរ៉ានីដើម្បីបន្ថែម បាទអរគុណศาสตราจารย์សំស្ថាតើតើតើអ្នកជំងឺដែលមានបញ្ហាเบสโดងក៏ខ្សោយเบสโดងអញ្ចឹងការជ្រើសរើសក្រមថ្នាំដូចយើងឃើញ pillar 5ដែលយើងឃើញមុននឹងអញ្ចឹងអញ្ចឹងថ្នាំដែលតើតើនឹងเบสโดងដែលសំខាន់គឺមាន beta blocker មាន ACE មាន mineralocorticoid ដែលគឺជាថ្នាំរបស់ Angiotensin-converting enzyme នៅពេលដែលយើងពាក្យថា5 pillar មានន័យថាគឺជាថ្នាំធ្វើស្លាយ តែយើងចាំបាច់ត្រូវតែប្រើប៉ុន្តែនៅពេលដែលយើងប្រើថ្នាំមួយមួយយើងត្រូវស្គាល់ side effect របស់ថ្នាំហើយនិង tolerance របស់អ្នកជំងឺឧទាហរណ៍ថាអ្នកជំងឺគាត់មាន diabetic oblong ហើយគាត់មានអាងស្រងកាយយកអញ្ចឹងក្នុងករណីហ្នឹងបើយើងដឹងថាគាត់ប្រើ ST G2 ទៅ inhibitor ទៅគាត់ risk acidose to អញ្ចឹងយើងគួរតែកំប្រាហើយយើងប្រើក្រុមផ្សេងពីពួក មានន័យថាឆ្នាំទាំងអស់មិនមែនមានតែមកក្រុមហើយតើយើងមានថាយើងប្រើឲ្យមួយនឹងអត់បានហើយយើងអត់មានជំរឹះទេព្រោះយើងនៅមានជំរឹះច្រើនហើយការព្យាបាលគឺអាស្រ័យទៅលើនៅពេលដែលយើងព្យាបាលអ្នកជំងឺមួយគឺយើងអាស្រ័យទៅលើស្ថានភាពអ្នកជំងឺជាក់ស្ដែងដែលយើងជួបអឺដោយដែលគឺដោយដោយ dslay ជុងក្រោយខ្ញុំបង្ហាញចឹងថានៅពេលដែលយើងព្យាបាលអ្នកជំងឺមួយអ្នកជំងឺអង្សកយៈមួយយើងត្រូវគិតអំពីទីមួយអាយុ mobility ស្ថានភាពរស់នៅរបស់គាត់ ហើយក្រាបនេះក៏ទឹងត្រូវគិតពី financial របស់គាត់ដែរបាទអរគុណបាទចាចាមានសំណួរពីលោកលោកជាមន្តអាម montha ជូនទៅការលោកជាមន្តអាមយ៉ាសៀឡុងសម្រាប់អ្នកជំងឺដែលគាត់ប្រើ ACE inhibitor ធ្វើឲ្យសម្ពាធឈាមចុះបើចុះដល់កម្រិតណាដែរចាគិតថាឲ្យបងជួយវិញព្រោះយើងដឹងថាវាមាន benefit អាចចុះសម្ពាធឈាម អឺនៅពេលដែលយើងប្រើ inhibitor HLT2 តាមកម្រិតប៉ុណ្ណាប្រមាណមីលីម៉ែដឺមីគីនខ្ញុំអត់មានពពកមាននឹងដែរបងជួយអរគុណលោកមិនថាតើណាបាត់ហើយឃើញគាត់សួរពីចម្ងាយមកលោកគ្រូហេគាត់មកតើមិញណ៎ឃើញទេអរគុណណៃអឺដោយសារ HLT2 inhibitors នឹងវាប្លុក receptor sodium glucose that to I mean reabsorption អញ្ចឹងវាមាន elimination ចឹង elimination score ជ so ើង so វ -huh. ាបាត់ជាតិរ៉ែមួយចំនួនដូច្នេះហើយអ្នកជំងឺគាត់អាចមាន benefit នៅលើ hemodinamic តែมันចុះច្រើន0.5ភាគច្រើន systolic tension systolic ចុះ0.5វាអត់ significant ទេប៉ុន្តែបើសិនអ្នកជំងឺកំពុងតែ dehydratase ចូលបាទលោកគ្រូអ្នកគ្រូត្រូវប្រយ័ត្នអានឹងវាអាច aggravate tension នឹងបើសិនគឺគាត់ងាយ dehydrate well បើអត់មាន dehydration កុំបារម្ភតិចទួយបំផាត់នៅលើសម្ពីតឈាមហ្នឹងគេ observe ឃើញនៅក្នុង study ប៉ុន្តែនៅក្នុង real world data តិចទួយបំផាត់អត់មានផលរំខាននេះគំគំគិតថាអូតង់ស្យងគាត់ទៀបយើងឲ្យអានឹងទៅភ័យខ្លាចតង់ស្យងខ្លាំងដោយពពុយូរ៉េទិក the longs អីទេអត់ទេបាទអញ្ចឹងយើងអត់ភ័យទេចំឡោយ0.5អីប៉ុណ្ណឹងឯងតង់ស្យង systolic តិចបំផាត់បាទអរគុណច្រើន ជិមិនសំណួរខមិនតិចទៀតយើងនៅសល់ម៉ោងច្រើនដែរទំ11កន្លះបាទសូមជួយបងធនិនបាទខ្ញុំសូមសួរខាងសារ៉ាន់ឌីលោកដុកទ័រសារ៉ាឌីមតើតោងនឹងស្កលស្កលយកនឹងយើងអត់បញ្ជាពី லور ីសមូរីរ៉េតហើយរីនឹងវីរីហើយរីប្រហែលបញ្ជាសូមបញ្ជាអានឹងតិចមួយណាហើយមួយទៀតតើទៅនឹងលោកស៊ីឡុង ដែលបានអឺតាមការអនុវត្តតើបានវិនិច្ឆ័យទេថាតើការប្រើប្រាស់ SGLT2 ក្នុង DPP4 តើមួយណាដែលអាចទាញជាតិស្ករបានល្អជាងគេព្រោះយើងយកទៅតាមវិជ្ជាបណ្ឌិតលោស៊ីរបស់វាបាទបាទអកុសលលោកគ្រូចំពោះសំណួរអឺតើតឹងនឹង score to ya bet type អឺ score នេះ នៅពេលដែលយើងចង់គណនយយើងចូលទៅវាមានអេបអេបយើងគេមាន criteria ដែលលោកគ្រូអាចចុចចូលបានពីព្រោះវាស្រួលទេលោកយកចុចចូលតាមហ្នឹងទៅអឺនៅពេលដែលយើងគណនា score វានឹងចេញភាគរយឲ្យយើងភាគរយគេហៅថា thanjia cardiovascular risk មាន5% 5ទៅ10 10ទៅ15អឺ10ទៅ20ហើយនឹងលើសពី20អញ្ចឹងនៅពេលដែលទូជជាង5គេចាត់ថាត់ថា low 5 <laughs> ទៅ10គេចាត់ថា intermediate 10ទៅ20គេចាត់ទុកថា high នៅពេលដែលលើសពី20គេចាត់ទុកថា very high បាទអរគុណអេបហ្នឹងខ្ញុំចង់ដឹងអាហ្នឹងខ្ញុំធ្វើតាមប្របេកនេះអាហ្នឹងខ្ញុំគ្រូតែយូតាមណាអូលោកគ្រូយើងអាចវៃដាក់ score to ya battle to វាមានវាមានលោកគ្រូអាចចុះបានណាឬក៏បើសិនជាយើងមាន iPhone លោកគ្រូអាច